យពីយើងបន្តទឹកថ្នាំហើយគឺយើងធ្វើការកឡុកយើងអាចប្រើឆ្នុកកម្របបិទឲ្យចិត្តទៅហើយយើងធ្វើការកឡុកឲ្យខ្លាំងគឺដើម្បីឲ្យវាសប់ល្អហើយយើងរងចាំ5នាទីគឺរងចាំ5នាទីដើម្បីឲ្យសារធាតុហ្នឹងគឺធ្វើប្រតិកម្មគីមីហើយចាំយើងធ្វើការផ្ទៀងផ្ទាត់ពណ៌ទាំងអស់គ្នាចា៎ហើយបំពង់ទី2គឺយើងកឡុកដូចគ្នាក្រោយពីយើងបន្តទឹកថ្នាំនេះដំបូងឡើយយើងអត់ទាន់បន្តបងប្អូនឃើញទេនេះវាចាប់កកគ្នាហើយទឹកថ្នាំអត់ទាន់ចូលគ្នាល្អទេអញ្ចឹងយើងធ្វើការកឡុកវាទៅចាឥឡូវហ្នឹងគឺយើងរងចាំ5នាទីដូចគ្នាចាអូខេឥឡូវហ្នឹងទឹកចម្រាញ់របស់យើងហ្នឹងគឺរួចរាល់ហើយឥឡូវហ្នឹងគឺយើងធ្វើការចម្រាញ់ទាំងអស់គ្នាធ្វើការតេស្តទាំងអស់គ្នានេះគឺតេស្តរកសារធាតុអាម៉ូញ៉ូមនៅក្នុងដីហ្នឹងដូចគ្នាចាអូខេអញ្ចឹងទៅគឺយើងបឺតយកទឹកសំណាក់ហ្នឹងគឺ 2.5 មីលីលីត្រហើយយើងធ្វើការដាក់ចូលទៅក្នុងបំពង់ទីបទៅយើងធ្វើមួយសំណាក់គឺយើងធ្វើ2ទៅ3បំពង់ដើម្បីផ្ទៀងផ្ទាត់លទ្ធផលគ្នាបានត្រឹមត្រូវចាអូខេឥឡូវហ្នឹងគឺយើងដាក់មកចាហើយយើងបិទគម្របទុកតេស្តសារធាតុមួយទៀតផ្សេងទៀតចាយើងដាក់ឲ្យចំណាំទៅអូខេឥឡូវហ្នឹងគឺយើងតេស្តរកសារធាតុអាម៉ូញ៉ូមចាអញ្ចឹងគឺយើងធ្វើការប្រើនេះទឹកថ្នាំនេះ Ammonium to developer ចាអូខេឥឡូវហ្នឹងយើងធ្វើការតេស្តទាំងអស់គ្នាតេស្តរកសារធាតុអាម៉ូញ៉ូមយើងប្រើស្លាបព្រាតូចនេះគឺដើម្បីដុសថ្នាំសារធាតុម្សៅហ្នឹងគឺចំនួន2ស្លាបព្រាចាអូខេនេះបំពង់ទី1យើងប្រើ1ស្លាបព្រាបំពង់ទី2ក៏ប្រើ1ស្លាបព្រាដូចគ្នាអូខេនេះគឺយើងយកស្មើមាត់នឹងតែម្ដងអូខេក្រោយពីយើងដាក់ហើយយើងឃើញថាចាប់ផ្ដើមប្រែពណ៌ហើយអញ្ចឹងយើងប្រើទឹកថ្នាំបន្តទាំងអស់គ្នានេះគឺជាទឹកថ្នាំដើម្បីរកអាម៉ូញ៉ូមចានេះ Ammonium 3 developer ចាយើងប្រើក្នុងមួយបំពង់ចំនួន5ដំណក់ចានេះអូខេយើងរាប់ទាំងអស់គ្នា1
bật này xem to rồiចាឥឡូវហ្នឹងគឺយើងធ្វើការប្រៀបធៀបពណ៌ក្រោយពីយើងបន្តទឹកថ្នាំនឹងរងចាំរយៈពេល5នាទីក្រោយមកហ្នឹងគឺយើងធ្វើការប្រៀបធៀបពណ៌របស់ដីរបស់យើងហ្នឹងនេះគឺពីប្រឡោះនេះគឺសំណាក់ sample សំណាក់ទី1យកមកពីកន្លែងមួយផ្សេងហើយក៏ឲ្យពីនេះគឺយកមកពីកន្លែងមួយផ្សេងទៀតចាហើយកម្រិត pH នៃការប្រៀបធៀបគឺនេះមានប្រឡោះទី1ប្រឡោះទី2ទី3ទី4ទី5ទី6ទី7ហើយកម្រិត pH គឺចាប់ពី 3.0 3.5 4.5 រហូតដល់ 8.5 ហើយពណ៌ក៏ផ្សេងគ្នាដែរយើងមើលថាពណ៌ 3.0 គឺពណ៌លឿងចាស់ហើយ 3.5 លឿងខ្ចី 4.0 ហ្នឹងរាងត្រួយចេកខ្ចីបន្តិច 4.5 ហ្នឹងត្រួយចេកចាស់បន្តិចចាហើយ5ហ្នឹងគឺត្រួយចេកលាយជាមួយនឹងពណ៌បៃតងយើងហៅថាបៃតងខ្ចីក៏បានដែរហើយ5 pH 5.5 ហ្នឹងគឺបៃតងចាស់ pH ស្មើនឹង6ហ្នឹងគឺចូលជាពណ៌ខៀវហើយចានេះគឺខៀវទឹកប៊ិច pH 7ហ្នឹងគឺពណ៌រាងស្វាយស្រាលស្វាយចាស់ស្វាយលាយជាមួយនឹងចម្ពូបន្តិចហើយនឹងពណ៌រាងផ្កាឈូកចាស់លាយស្វាយបន្តិចយើងអាចមើលតាមនឹងបានឥឡូវហ្នឹងយើងមកប្រៀបធៀបថាដីរបស់យើងហ្នឹងមិនដែរនេះដីទី1យើងឃើញពណ៌អត់នេះពណ៌ហ្នឹងបងប្អូនអាចមើលដោយភ្នែកទៅយើងអាចប្រៀបធៀបបានថាពណ៌មួយនេះអាចនៅក្នុង pH មួយណាចាអូខេ
យើងសង្កេតមើលពណ៌ទាំងអស់គ្នាទៅចាអញ្ចឹងយើងឃើញថានេះនៅក្នុងទី1ទី2នេះគឺដូចគ្នាអញ្ចឹងគឺខ្ញុំសាកនឹងខ្ញុំនឹងបន្តទឹកថ្នាំឲ្យបងមើលម្ដងទៀតនៅពេលដែលយើងបន្តទឹកថ្នាំទៅយើងឃើញថាវាប្រែប្រួលវាប្រែពណ៌ទៀតអត់អូខេអញ្ចឹងយើងឃើញថាពណ៌ហ្នឹងនេះក្រោយពី5នាទីហើយយើងឃើញថាពណ៌ហ្នឹងគឺដូចនឹងមួយណាបើសិនជាភ្នែករបស់ខ្ញុំគឺដូចជាមួយនឹងលេខ6នេះ pH ស្មើ6ចំពោះដីសំណាក់ដី2ប្រឡោះនេះចានេះនៅ2ប្រឡោះនេះគឺ pH ស្មើនឹង6អាហ្នឹងភាសាថៃគេហៅថាក្រុតអនមានន័យថាអាស៊ីតខ្សោយអញ្ចឹង pH 6ហ្នឹងគឺសមស្របក្នុងការដាំដំណាំដោយសារតែដំណាំទូទៅហ្មងគឺខ្ញុំអត់ចំពោះដំណាំណាមួយទេគឺទូទៅភាគច្រើនភាគធំគឺនេះ pH ចន្លោះពី 5.5 ទៅដល់ 6.5 ហ្នឹងគឺជាតម្លៃ pH ដែលលូតលាស់ល្អបំផុតចាធ្វើឲ្យរុក្ខជាតិលូតលាស់ហើយយើងមើលទី2ទៅវិញនេះទី2តកតងជាមួយនឹងដីសំណាក់ទី2របស់យើងគឺមានពណ៌ត្រួយចេកខ្ចីចាអញ្ចឹងយើងឃើញថាដូចទៅនឹងជាមួយនឹងនេះចន្លោះពី5ទៅ 5.5 ក៏ប៉ុន្តែបើសិនជាភ្នែករបស់ខ្ញុំគិតថាមួយហ្នឹងគឺ pH ស្មើ5គឺស្មើ5តែម្ដងអញ្ចឹងបញ្ជាក់ថាដីប្រភេទដីទី2នេះគឺជាដីដែលមានអាស៊ីតខ្ពស់តម្លៃអាស៊ីតខ្ពស់គឺវាអាចធ្វើឲ្យរុក្ខជាតិមួយចំនួនដុះអត់បានទេលូតលាស់ទៅអត់សូវធំមានន័យថាអត់សូវធំហើយក្រិនហើយបងប្អូនចង់ដឹងទេថាប្រភេទដីហ្នឹងគឺដីបែបម៉េចគឺខ្ញុំនឹងយកមកបង្ហាញនេះដីចាបងប្អូនឃើញទេនេះគឺជាប្រភេទដីក្រហមចឹងហើយគឺធ្វើឲ្យដីហ្នឹងគឺជាដីអាស៊ីតខ្លាំងយើងគ្រាន់តែសង្កេតមើលដីយើងអាចស្មានដឹងដោយសារតែដីនេះគឺជាដីប្រភេទដីគ្រុះក្រហមគឺគេយកមកហើយដីមួយប្រភេទទៀតដែលមាន pH ស្មើនឹង6ហ្នឹងគឺដីលក្ខណៈដីរបស់គាត់ហ្នឹងនេះគឺដីពណ៌ខ្មៅអូខេចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់នៃការប្រៀបធៀបពណ៌នេះវាសុក្រិតជាងការធ្វើតេស្តដោយឧបករណ៍ក៏ប៉ុន្តែឧបករណ៍ខ្លះក៏អាចយកជាការបានដែរក្នុងការធ្វើតេស្តគឺប្រើបានដូចគ្នារវាងឧបករណ៍និងទឹកថ្នាំអូខេចាសូមអរគុណក្នុងការទស្សនាវីដេអូនេះDus nog wat. Als je in gang het maakt, is het juist gewoon geniet wat je en mas niet mee gang het nog maar op nu moet nog maar als nab gewoon maar roos ja nog maar je ziet het en ngene haal maar dat maar is het ook net ngene moet het niet meer voor die wil die moet het nog niet nooit die maar ngene haast